ចឹងចំពោះគ្នាយើងមកថ្មីកុំភ្លេចជួយចុច Subscribe ខ្ញុំម្នាក់មួយផងហើយបើកសញ្ញាហូបក្រឹងហើយយកពាក្យថា All ដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំទៀតបាទហើយក៏អរគុណគ្នាយើងមែនទែនដែលបានគាំទ្រខ្ញុំបាទសួស្តីអ្នកគ្នាស្វាគមន៍មួយខ្ញុំម្ដងទៀតហើយខ្ញុំបាទ Dynamic Storm ហើយនៅថ្ងៃនេះដែរគឺខ្ញុំនឹងមកធ្វើការលេងជាមួយនឹង Skin God ដើម Season របស់យើងនេះគឺជា Skin ដែលគេ Free ឲ្យហើយជាមួយនឹង season ចាស់គឺមានអនុស្សាវរីយ៍ច្រើនមែនតើអ្នកទាំងអស់គ្នាចឹងគ្នាយើងមានអនុស្សាវរីយ៍ខ្លះនៅ season ចាស់ជួចចតសប្បាយរីករាយអាចខមមិននៅខាងក្រោមវីដេអូបានហើយចំពោះអនុស្សាវរីយ៍របស់ខ្ញុំមានទាំង low stake win stake ហើយវាជាពិសេសគឺស្គាល់មិត្តភ័ក្ដិថ្មីថ្មីដែលបកកែជាម៉ែជាច្រើនអ្នកទាំងអស់គ្នាហើយឥឡូវគឺនឹងមកធ្វើការ claim យកជាមួយនឹង skin god ចាញ់ថ្មីទៅអ្នកទាំងអស់គ្នាព្រោះថាខ្ញុំត្រូវធ្វើវីដេអូនេះយូរហើយតែដោយសាររវល់ពេកគ្នាយើងអញ្ចឹងឥឡូវគឺ skin season យើងគឺគ្នាយើងដឹងហើយគឺជា skin god ចាញ់ថ្មីគឺលយខ្លាំងមែនតើអ្នកទាំងអស់គ្នា skill effect skill វាគឺលយខ្លាំងមែនតើអញ្ចឹងខ្ញុំនឹងធ្វើការយក skin god ចាញ់ថ្មីនេះទៅលេងនៅក្នុងវគ្គ classic 2 game អញ្ចឹងឥឡូវកុំឲ្យខាតពេលចូលទៅកាន់ gameplay របស់យើងតែម្ដងអ្នកទាំងអស់គ្នាTill the enemy reaches the battlefield. Request smash them. All troops deployed. destroyed. Triple kill.
Welcome to Mobile Legends. 5 seconds till the enemy reaches the battlefield. Smash them. All troops deployed.
team destroyed a turret. Launch attack. Open your mind. Our turret is under attack. You have slain an enemy. Our turret has been destroyed.